ខ្ញុំកាណាសូមក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យទាំងបីមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជារតនៈដ៏ដងដំខ្ពង់ខ្ពស់និងសូមចម្រើនពរដល់ពុទ្ធសាសនិកជនទាំងអស់ដែលបានមកសំដាប់នៅក្នុងការធ្វើការសិក្សានៅក្នុងថ្ងៃនេះយើងនឹងបានសិក្សាជាបន្តទៅទៀតតកតងទៅនឹងសាសនាសុភិសិតចឹងសាសនាសុភិសិតថ្ងៃនេះយើងសិក្សាអំពីសុភិសិតទី6ទី8ដែលអត្ថាអត្តនាវៈកតាំងបាបੰអត្តនាសង្ឃលិសតិសង្ឃលិសតិអញ្ចឹងប្រែមកថាធ្វើបាបដោយខ្លួនឯងរមែងសំមងដោយខ្លួនឯងទាំងញាតិញោមជាពុទ្ធសាសនិកជនក៏បានតែងតែបានសិក្សាតែងតែបានស្ដាប់ហើយពាក្យនឹងគឺវធិរៈទាំងឡាយលោកតែងតែបានសំដែងព្រះធម្មនឹងសំដែងនិកជនទាំងនឹងគឺតាមរោងបុណ្យនានាតាមវិជុអីហ្នឹងក៏លោកសំដែងឲ្យតកតងនឹងអត្តនាវៈកតាំងបាបੰអត្តនាសង្កលិសតិហ្នឹងអញ្ចឹងគឺនៅក្នុងសាសនាសុភាសិតនេះព្រះដ៏មានពភៈប្រងត្រង់ចង់ឲ្យយើងដាស់តឿនដោយខ្លួនឯងព្រោះនៅក្នុងលទ្ធិពុទ្ធសាសនានេះពុំមែនជាសាសនាដែលអះអាងសាសនាដែលអះអាងចាំទទួលអំពីជនណាទេញាតិញោមជាពុទ្ធបរិស័ទគឺបុគ្គលណាដែលធ្វើបាបដោយខ្លួនឯងបុគ្គលណាដែលប្រព្រឹត្តអំពើទុច្ចរិតដោយខ្លួនឯងបុគ្គលណាដែលសាងនៅអ្វីដែលជាគ្រឿងសៅម៉ងដែលជាអំពើបាបនោះគឺតែងតែទទួលតែងតែសៅម៉ងដោយខ្លួនឯងដូចជាញាតិញោមខាងក្រោតណាដូចជាញាតិញោមខាងក្រោតសួរថាការកំពុងតែខាងក្រោតកំពុងតែស្អប់អ្នកដតីឧបនាសចងក្រោតសេចក្តីទុកនឹងតើចិត្តរបស់យើងមានអ្វីកើតឡើងអញ្ចឹងយ៉ាងណាមិញនេះគឺព្រះសម្មាសម្ពុទ្ធឲ្យយើងចេះច្បាស់ដោយខ្លួនឯងថាបុគ្គលណាប្រព្រឹត្តនៅអំពើយ៉ាងណាអំពើបាបណានោះគឺរមែងសៅម៉ងអត្តនាវកតាំងបាបੰអត្តនាវៈអត្តនាសង្កលិសតិនឹងធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងគឺអ្នកដែលទទួលផលនោះគឺខ្លួនឯងតែហ្មងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងទទួលមានថាសូមបីទៅពុទ្ធសាសនាក៏ដោយក៏ប្រសិនបើព្រះអង្គបានធ្វើបាបឬក៏ព្រះអង្គបានទទួលផលបាបដែរដូចជាព្រះអង្គតែងតែចុកខ្នងចុកចង្កេះអីជាដើមពៀវិរៈដែលព្រះអង្គធ្លាប់ធ្វើជាអ្នកចម្បាប់ត្រូវបោកអ្នកដតីបាក់ខ្នងអីហ្នឹងកម្មពៀវិរៈរបស់លោកសម្បីតែព្រះអង្គទងបុះព្រះអង្គបានសម្រេចអរហត្តផលបានជាព្រះសម្មបញ្ញត្តិញ្ញាណជាកំពូលនៃលោកលើទេវតានិងមនុស្សទាំងឡាយក៏ព្រះអង្គទ្រង់ទទួលបាបដោយខ្លួនឯងដែរណាដូចជាព្រះអង្គទ្រង់ក្អួតឈាមថ្លាក់លោហិតព្រះអង្គសោយនៅសូករៈមង្សៈនឹងគឺសាច់ជ្រូកកម្មពីវិរិយជាមួយយៈព្រះអង្គទៅសគត់នៅក្រោមដើមរៀងទាំងគូនៅក្នុងកុសិណារាពីវរិយព្រះអង្គមើកបីត្រូវដោត
សត្វឆ្លើងយ៉ាងណាយ៉ាងណានោះគឺទីសត្វតែកម្មពីរបស់ព្រះអង្គអញ្ចឹងព្រះអង្គដែលបានសាងនៅអំពើបាបដោយខ្លួនឯងព្រះអង្គគឺទទួលដោយខ្លួនឯងដូចជារឿងរ៉ាវដែលសក្យៈតកូលទើសតែងខ្វែងគំនិតគ្នាជាមួយប្របាទវិឌូរភៈអីដែលត្រូវជាចៅរបស់ខ្លួនលើកតបទៅសម្រាប់សក្យៈតកូលព្រះអង្គយាងទៅខិត3 4ដងព្រះអង្គគង់នៅក្រោមដើមឈើព្រះអង្គពើតប្រកេះដោយតែកម្មពីវិរិយរបស់ព្រះអង្គពីជាតិមុនឬព្រះអង្គញាតរបស់ព្រះអង្គនឹងចាប់ត្រីព្រះអង្គរីករាយនឹងគេចាប់ត្រីបាននឹងគឺព្រះអង្គឈឺបសីស័ក2-3ថ្ងៃដែរទៀតនេះចង់បញ្ជាក់ថាសូម្បីតែព្រះអង្គខ្លួនឯងនឹងក៏មានការបាបមានការសៅម៉ងដោយខ្លួនឯងដែរมันអាចគេចរួចបានទេអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងថាបុគ្គលណាធ្វើអំពើបាបដោយខ្លួនឯងបុគ្គលនោះរមែងសៅម៉ងដោយខ្លួនឯងអញ្ចឹងសួរថាអ្វីទៅជាបាបអំពើអាក្រក់ចាប់តាំងពីការសម្លាប់ណាការសម្លាប់ដែលជាហេតុនាំឲ្យធ្លាក់ទៅក្នុងអបាយភូមិនរកប្រែតដេរិឆានអសូរកាយដែលជាកន្លែងថោកទាបណាជាអំពើទុច្ចរិតផ្សេងផ្សេងដែលប្រកបទៅដោយលោភៈទោសៈមោហៈដែលជាទូបាបដែលប្រព្រឹត្តទៅក្នុងអកុសលចិត្ត12នៅក្នុងកាមាវចរៈអកុសលនឹងណាចឹងរឿងរ៉ាវទាំងអស់នេះដោយសារតែបុគ្គលដែលអញ្ចឹងអ្វីដែលបន្តទៅទៀតហើយដោយសារតែមិនមានកិច្ចតិចអញ្ចឹងអំពើបាបដែលប្រព្រឹត្តទៅក្នុងបាបអកុសលផ្សេងផ្សេងហ្នឹងគឺជាគ្រឿងសៅម៉ងអញ្ចឹងបានតែគ្រឿងយើងថាសួរថាគ្រឿងសៅម៉ងហ្នឹងនរណាជាអ្នកបង្កើតឡើងគឺគ្រឿងសៅម៉ងគឺខ្លួនយើងតែម្ដងដែលមានលោភៈប្រព្រឹត្តទៅក្នុងអកុសលចិត្ត8ដួងទោសៈ2មោហៈ2 12ដួងនេះជាអកុសលចិត្ត12ប្រព្រឹត្តទៅក្នុងចិត្តហ្នឹងឯងណាហេតុនាំឲ្យមនុស្សនឹងប្រព្រឹត្តអំពើបាបពលគឺអំពើអកុសលផ្សេងផ្សេងដែលមានការសម្លាប់ការផ្ដាច់ជីវិតការលួចទ្រព្យសម្បត្តិអ្នកដទៃដោយខ្លួនឯងឬប្រើអ្នកដទៃឲ្យលួចជួយជាគំនិតដើម្បីលួចហើយបាត់បាំងនៅការលួចផ្អន់រឿងត្រឹមត្រូវទៅជារឿងមិនត្រឹមត្រូវត្រឡប់ត្រលិនបាត់មុខបាត់ក្រោយលួចសេពកាមគុណប្រព្រឹត្តខុសក្នុងការលួចលាក់ចាប់កូនប្រពន្ធអ្នកដែលទីខលទូរស័ព្ទទៅចែជើកូនប្រពន្ធអ្នកដតីធ្វើឲ្យលួចអានេះគេហៅថាកាមេសុមិច្ឆាចារានឹងប្រព្រឹត្តនៅក្នុងកាមនឹងលួងលោមដើម្បីឲ្យប្រពន្ធកូនអ្នកដតីនឹងប្រាត់ប្រាស់អន្តរាយពីគ្នាជាដើមនិយាយកុហកញុះញង់ចាក់ដោតនិយាយពាក្យអត់ប្រយោជន៍រុះរាយផឹកទឹកស្វឹងគ្រឿងញៀនគ្រឿងស្វឹងលបែកផ្សេងផ្សេងដតីដែលនាំឲ្យភ្លេខូចស្មារតីនឹងឯងអញ្ចឹងអ្វីទាំងអស់ដែលជាបាបដែលជាអកុសលដែលនាំឲ្យយើងសៅម៉ងដែលហៅថាបញ្ចវរៈទាំង5នឹងដាច់សិល5នឹងឯងគឺប្រព្រឹត្តទៅក្នុងការពង្វែងស្មារតីដែលជាទាំងអស់នេះគឺសត្វជាអំពើបាបជាអំពើបាបជាអំពើសៅម៉ងមានការសម្លាប់សត្វមានការលួចឆក់ប្លន់អ្នកដតីគេងបបាញ់ពុករលួយរត់អស់យកទ្រព្យសម្បត្តិដីស្រែចម្ការប្រព្រឹត្តខុសក្នុងកាមទោះបី
គេយល់ព្រមក្តីចាប់ចម្រិតគេក្តីក៏ប៉ុន្តែមានមេត្តាបីដបងប្អូនមានក្តីស្អីគេប្រពន្ធគេប្តីគេកូនគេឬក៏សាមីគេនឹងឯងគឺថានេះគឺជាអំពើសៅម៉ងទាំងអស់ណាអញ្ចឹងដែលប្រកាសថាដែលព្រះអង្គទ្រង់សម្ដែងថាអត្តនាវកតាំងបាបង្អត្តនាសង្កលិសតិហ្នឹងគឺធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងគឺរមែងទទួលទុកទោសទាំងបច្ចុប្បន្នមានគេឈ្មោះមិនល្អមានសត្រូវច្រើនមានការប្រមាថមើលងាយអំពីអ្នកដទៃបន្តអំពីការប្រព្រឹត្តនឹងតែឲ្យមានការបៀតបៀនពីអ្នកដទៃមានការស្អប់ពីអ្នកដទៃមានការប្រព្រឹត្តនៅអំពើកុហកភូតផលគេនិយាយស្ដីគេមិនជឿជាក់ផឹកទឹកស្វឹងធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យបាត់បង់ស្មារតីធ្វើឲ្យអស់ទ្រព្យសម្បត្តិធ្វើឲ្យមានអសោចគេឈ្មោះទុះរបស់អ្នកផឹកស្រាទាំង5ទាំង6យ៉ាងដែលយើងបានឆ្លប់សិក្សារៀនសូត្រហើយជាបន្តបន្តនឹងឯងអញ្ចឹងសរុបសេចក្តីមកថាបុគ្គលឯណាធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាអត្តនាវកតាំងបាបង្អត្តនាសង្កលិសតិនឹងធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងសូមអនុមោទនាអញ្ចឹងសិភាសិតទី8នេះគឺសូមតែឆ្លេះតែប៉ុណ្ណេះហើយហើយស្អែកយើងនឹងសិក្សាបន្តទៅទៀតអំពីអត្តនាអត្តនាបាបង្អត្តនាវវិសច្ចតិមិនធ្វើបាបដោយខ្លួនឯងរមែងបរិសុទ្ធដោយខ្លួនឯងនឹងនៅវេលាថ្ងៃតែជាបន្តថ្ងៃនេះអត្តអត្តនាវកតាំងបាបង្អត្តនាសង្កលិសតិនឹងគឺធ្វើបាបដោយខ្លួនឯងរមែងសៅម៉ងដោយខ្លួនឯងសន្មតថាចប់តែប៉ុណ្ណេះសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា